ប្រិមិត្តជនជាតិជាទីរាប់អានទីរឹកដឹកបាទថ្ងៃនេះខ្ញុំបាទសូមណែនាំបង្ហាញប្រិមិត្តអំពីសារៈបន្ទាយសង្គ្រាមមួយដែលស្ថិតនៅខេត្តសៀមរាបបាទនៅមានទីកន្លែងស្ថិតនៅសង្កាត់ស្វាយនគមក្រុងសៀមរាបខេត្តសៀមរាបប្រទេសកម្ពុជាបាទនេះទាំងអស់នេះគឺជាសមិទ្ធផលនៃការធ្វើសង្គ្រាមរវាងខ្មែរនិងខ្មែរបាទអស់រយៈពេលជាច្រើនឆ្នាំបាទ តាំងតែទស្សវត្សឆ្នាំ1998បាទចេះតែនេះគឺជាផ្ទាំងនៃការធ្វើសង្គ្រាមរវាងខ្មែរនិងខ្មែរបាទដែលកើតឡើងអស់រយៈជាច្រើនឆ្នាំធ្វើឲ្យបាត់បង់នៅកិច្ចសន្តិភាពប្រទេសហើយនិងសន្តិភាពផ្សេងៗដែលបានកសាងមកប្រហែល100ឆ្នាំត្រូវបានភ្លេចខ្លាំងដោយសង្គ្រាម ឥឡូវនេះបាទតែបច្ចុប្បន្នគឺប្រទេសយើងមានការចាប់សង្គ្រាមដោយពុកពេញដោយសន្តិភាពទើបយើងមានការធ្វើដំណើរទៅទីឆ្ងាយអញ្ចឹងទេខ្ញុំបាទសូមបង្ហាញពីមិត្តជំនុំជាតិដែលស្ថិតនៅក្នុងស្រុកដីក៏ស្រុកដីបាទសូមដែលមានឱកាសបាទដែលមកលេងទស្សនានៅអង្គរវត្តហើយក៏ឈៀងមកចូលទស្សនានៅសន្តិជាតិសម្រាប់ភ្ញៀវជាតិយើងមានការលក់ជាកញ្ចប់មួយនាក់4000រៀលបាទហើយភ្ញៀវអន្តរជាតិចូលទស្សនាទីនេះជាកញ្ចប់ ចាប់មួយនាក់បាទ20000រៀលតែសូមជាពីព័ត៌មានសម្រាប់ភ្ញៀវជាតិនិងភ្ញៀវមិត្តបរទេសដែលមានអំណងចង់ទស្សនានៅស្រុកវិទ្យាជាតិសង្គ្រាមនៅឯខេត្តសៀមរាបតែសូមគ្រប់អញ្ជើញទស្សនាបន្តនៅវត្ថុអាវុធទាំងឡាយដែលសេសសល់ដូចជាកំភ្លើងតូចកំភ្លើងធំរថក្រោះរថយន្តដែកយន្តហោះបន្ទំរថធំភេសជ្ជៈហើយនិងមីនគ្រប់ប្រភេទ ដែលបានដាក់តាំងនៅបរិវេណសន្ទីនេះបាទសូមជម្រាបសួរបន្តដូចតទៅបាទបាទនេះគឺជាយន្តហោះបាទសម័យសង្គ្រាមបាទហោះចម្បាំងបាទបានធ្វើសង្គ្រាមនៅបានខូចខាតហើយបាទបាទនេះគឺធម្មភេសជ្ជៈបាទភេសជ្ជៈបាទ បាទនេះគឺជាសព្វិវត្តក្នុងការធ្វើសង្គ្រាមបាទសូមអញ្ជើញទស្សនាបាទនៅក្នុងនៃបាទនៅឆ្នាំ1798បាទនៅការធ្វើសង្គ្រាមបាទនេះគឺជាកំភ្លើងបាទដែលធ្វើសង្គ្រាមអសិសសល់បាទបាទនេះជារថក្រោះ นั่นคือจิตสนัยเพียบในรถครอบบาทั้งทุกสมัยสังเครียมในเซชัลบาทใบยาวดักตั้งบาทอันนี้พระที่รถเตะได้คืออาสกุตพระยันหาเตหาสกุตบาท บาปริมิตบาในสมัยเจนตุสนาในกำเพลิงถมบาได้ทัวร์สังเกตเนี่ยเราเพียงบาขมายในขมายบาบาบ่นบาเนี่ยบาบาในคือเจียบาหลุดครอสในเพื่อจับสังเครียมเตยคือบานเซซัลแบบนึงบาจีเพื่อตัง บาปริมิตจิตีรับอ่านเม็ดจนเจียจิตีเป็นไตรบาเนกจิตสละมินบาแดงเจอร์สเดนเจอร์มันประหยัดครบมินบาเนกสละสนาบัสนจิตปริมิตไตรตามจีแดนบาเคยสละสัญญาแบบนี้กรมประเทศโจอิสซ์บาเนกคือเจียกรมรูที่บาตอนนี้อ่านเม็ดที่บาตอนนี้บาเนกสละสนาบันทีบาเนกคือเจียบาเม็ดบาเนี่ยมาบอกนี่เม็ด บ้านนี้คือกระบะถมให้นั่ง
Được miền tốt. Bạn xong trên chút xăm ăn to bạn đã rụp hiệp và cầm lương thông chỉ cầm lương này sẽ là phía xe mạch xong cửa điểm bốn bạn đã ngồi bốn trái bất chân chiếc bạn xong ăn trên chút xăm ăn rụp hiệp và sắp nào lấy xe máy xong kìm và mình cầm phương thông phương cầm phương tốt có mình lặng lại cho đám và xong phía video clip mới chạy chút một ôn cho đám chết đem tân bàn tốt xe ná nơi sẵn đi xe khá xâm riêng và xong anh chơi một tốt xe ná xong mình chạy bằng chiếc xâm bật xâm đập tốt xe ná và khám ái mùi nhẹ buôn buôn riêl hãy bỏ tế mùi nhẹ bì mơn riêl bà xong ở con ở bên con nước ca tạm đàn và tốt xin lại video clip hãy xong tốt xin lại bằng to nơi phía tp bạn hãy khi bạn đang khóa nơi trong YouTube channel bác xin bạch một cầm bụ mình đang mẫu đọc mẹ bạn xong ở con nước ca tạm đàn tốt xin lại video clip là.